មានសំណួរជាច្រើនដែលគាត់សួរតាម comment ក៏ដូចជាតាម chat គាត់សួរថាតើដំឡើងឧបករណ៍បច្ចេកវិទ្យា CTE Trosen Car ហ្នឹងទៅលើរថយន្តវាធ្វើឲ្យប៉ះពាល់រថយន្តរបស់គាត់អត់អញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើបទបង្ហាញជំរាបជូនបងប្អូនតាក់ទងជាមួយនឹងបច្ចេកទេសនៃការដំឡើងឧបករណ៍នឹងទៅលើរថយន្តគឺมันមានផលប៉ះពាល់អ្វីទៅដល់យានយន្តរបស់បងប្អូនទេណាបញ្ជាក់បន្ថែមបច្ចេកទេសនៃការដំឡើងគឺมันជ្រៀកខ្សែភ្លើងมันចោះតួម៉ាស៊ីនហើយក៏มันចោះតួឡានបងប្អូនដែរបញ្ជាក់គឺឧបករណ៍របស់ខ្ញុំរៀបចំគឺដាច់ដោយឡែកនិងมันមានហានិភ័យធ្វើឲ្យឆាបឆេះឬក៏ផ្ទុះទេនៅពេលដែលបងប្អូនកាច់សោបច្ចេករថយន្តគឺឧបករណ៍នឹងដំណើរការនៅពេលដែលបងប្អូនកាច់សោបលុតម៉ាស៊ីនគឺឧបករណ៍ផ្ដាច់ដំណើរការដោយស្វ័យប្រវត្តិអញ្ចឹងណាដូចខ្ញុំបានបញ្ជាក់ខាងដើមវីដេអូខ្ញុំបានយកតែកេះទៅឈួលជាមួយនឹងធុងឧបករណ៍គឺมันមានផ្ទុកឧស្ម័នធ្វើឲ្យឆាបឆេះឬក៏ផ្ទុះឡើយនៅពេលដែលបងប្អូនបច្ចេករថយន្តទៅឧបករណ៍ផលិតឧស្ម័នបាញ់មកខាងមុខបញ្ចូលទៅតាមកអែគឺឆេះលាយលបាយជាមួយនឹងសាំងបសុទ្ធក៏ដូចជាហ្គាអញ្ចឹងដូចខ្ញុំបានបញ្ជាក់ខាងដើមគឺมันមានហានិភ័យទេនៅពេលដែលជាប់ឧបករណ៍ខាងក្រុមហ៊ុនខ្ញុំទៅលើរថយន្តអរគុណខ្ញុំនឹងធ្វើវីដេអូបង្ហាញអំពីបច្ចេកទេសនៅវីដេអូក្រោយៗទៀត